The Voice Kids Cambodia ឧបត្ថម្ភផ្ដាច់មុខដោយរថយន្ត Mazda នេះជាការប្រឡងប្រជែងក្នុងវគ្គ Live Show របស់ Team Dono សូមស្វាគមន៍ម៉ារ៉ាវ៉ាត់វីរៈប៊ី អាចបានទេចង់ឲ្យមានមេអូនវើត្រឡប់ក៏ព្រមតែបងនឹក Your style like me ah. Ah, handsome, handsome. Oh. Okay. សំឡេងរបស់ក្មួយកម្លាំងហើយវាជា unique របស់ក្មួយដូច្នេះបើសិនជាមកខាងពូនេះអា style ចឹងចឹងណាពូស៊ីថុយអូអូ ស្ទងទាំងមិននឹងខ្លួន គ្រប់យ៉ាងដែលដំណើរការបានល្អបានដោយរលូនមិនមែនកាត់ឡើងដោយចៃដន្យនោះទេ បើដឹងមានថ្ងៃនេះបងមិនចង់ស្គាល់អូនឡើយហើយអ្វីទៅអូនហើយបងចិនបងឲ្យបងវើ ជាដំបូងសូមអរគុណដល់ក្មួយទាំង3ពីទូវិរៈប៊ីក៏ដូចជាមករាដែលបានចំណាយពេលដើម្បីមកចូលរួមជាមួយនឹងកម្មវិធីនេះ បាទពូ ដូច្នេះលក្ខន្តិកៈពូមានតែម្នាក់ទេដើម្បីឈានទៅដល់វគ្គ live show ចាខូច Zono ធ្វើការសម្រេចចិត្ត វីរៈប៊ី អូនដែលស្គាល់អូន ប្រកាសណាស់ត្រូវតែច្បាស់លាស់ត្រូវតែត្រៀមទុកជាមុនត្រូវស្វែងយល់អ្វីដែលជាខ្លួនឯង បាទ ណោះ បាទ អូខេពូជឿជាក់ណាតោះបងចំពោះប៊ីគាត់បានតាំងចិត្តខ្លាំងណាស់គាត់បានចំណាយពេលជាមួយខ្ញុំនៅក្នុងការហាត់សមហើយនឹងត្រៀមខ្លួនសម្រាប់វគ្គ live show នេះ សង្ឃឹមថាបន្តិចទៀតនេះវីរៈប៊ីនឹងធ្វើបានល្អប៊ីជោគជ័យស៊ូស៊ូអូខេ The Voice Kids Cambodia រដូវកាលទី3វគ្គ Live Show សប្តាហ៍ទី2 វេលាកូនលងនួនលងឲ្យបងបានស្គាល់ស្នេហាតែពេលនេះមិនដឹងអូននៅទីណាដឹងទេថាបងនឹងអូនណាស់តែរររសែនឆ្ងាយប្រៀបដូចឆំឆាយដែលបងឈំមិនដល់ទោះបីនេះមកមិនទៀបខ្លួនយ៉ាងណា ក៏យើងមិនអាចជួបគ្នាបាននៅចាំជានិច្ចស្នាមថើបដែលអូនបានបនសល់ទុកនៅនឹកឃើញមុខដែលអូនញញឹមមកបងនៅលើសំលេងអូនប្រាំថាអូននៅស្នេហ៍តែបងតែពេលនេះព្រលឹងអូននៅទីណាជីវ៉ាលេងវើវិញហើយបានទេបងនៅត្រូវការអូនចង់ណែមនៅចិនមានស្ងួនព្រោះសូនក៏នៅចាំអូនបែរដងមួយនេះឲ្យអូននងហើយសុំទោសដែលនឹងងងងងងងនឹងស្នេហ៍នេះមកអូអរគុណដែលធ្លាប់ស្នេហ៍បងថ្នាក់ថ្នមមើលថែរូបបងតួដែរ បងនៅត្រូវការអូនចង់ណែមនៅចិនមានស្ងួនទោះសូន ក៏នៅឆាមអូនបែកដួងមួយនេះឲ្យអូននងហើយសុំទោសដែលនៅងងងនឹងស្នេហ៍នេះមកអូអរគុណដែលធ្លាប់ស្នេហ៍បងថ្នាក់ថ្នមមើលថែរូបបងតួឡើយស្នេហាអូនពិនមានន័យ បាទ ច្រើនវីរៈ បា ប៊ី ទអ្នកណាខ្លះ fan វីរៈប៊ីបាទជំរាបសួរបងណា fan អូ fan ច្រើនណាស់ណាគេចេះធ្វើ ស្ទាយរបស់គេសេះសេះចា អត់តោះអង្គុយលេងសិនតោះអង្គុយទៀត គ្រូបង្វឹកហ្នឹងណាចា ឲ្យតែមានសាឡុងរៀងសួរខ្លួនតិច ហ្នឹងហើយយល់លេះពូយល់លេះណាចាមិនដែរកូន នេះអេពូនេះមានអាវនៅមួយទេតានិយាយមែនណា លយណា មាន តែឥឡូវជាតិហើយអាវហ្នឹង អូពាក់មកកងគ្នាបាត់ទៅវីរៈបុលវីរៈបុល ហើយមិនទៅកូនពេញចិត្តអត់ថ្ងៃហ្នឹងបង្ហាញសមត្ថភាព ពេញចិត្តខ្លាំង ពេញចិត្តខ្លាំងហ៎មានទាស់ត្រង់ចំណុចណាអីអត់ទេ អត់ទេមីង ចា ខំមកណា សង្ឃឹមហ្មងណា OK តោះឥឡូវយើងស្ដាប់យោបល់ពី coach របស់យើងសូមយើង coach កញ្ញា អរគុណចាវាសួរប៊ីលយមែនតែនថ្ងៃហ្នឹងដូចពេញកន្លោះហ្មងណាចាការរៀបចំខ្លួនបានស្អាតមែនតែនស្បែកជើងក៏ស្អាតទៀតចាស៊ីជាមួយនឹងសម្លៀកបំពាក់ទៀតចាអរគុណខ្លាំងណាស់ប៊ីការបញ្ចេញសមត្ថភាពមើលទៅគឺក្លាហានដូចតារាចម្រៀងអាជីពដូចធ្លាប់មានបទពិសោធន៍និយាយទៅគឺគ្រូបង្វឹកដិតដល់ទៅគឺឃើញថាក្មួយគឺមានភាពគេហៅថាភាពកក់ក្ដៅនៅក្នុងខ្លួនអញ្ចឹងការបញ្ចេញសមត្ថភាពគឺបានល្អមីងគ្រាន់តែចង់ឲ្យក្មួយបន្ថែមទៅលើអក្ខរាវិរុទ្ធក្នុងចម្រៀងមួយបទហ្នឹងចាចង់ឲ្យក្មួយព្យាយាមធ្វើយ៉ាងម៉េចឲ្យរឿងចេញអក្ខរាវិរុទ្ធឲ្យបានច្បាស់បន្ថែមទៀតគឺរឹតតែល្អព្រោះសម្លេងរបស់ក្មួយគឺគេហៅថាសម្លេងល្អសម្លេងធំល្អណាចាហើយចេះប្រើវិបរិយអីបានល្អអរគុណច្រើនជូនពរឲ្យក្មួយទទួលបានភាពជោគជ័យចា សូមអរគុណច្រើនចាខូចកញ្ញាជាបន្តទៅទៀតសូមចាយោបល់ពីខូចនីសា ចាអរគុណចាមីងក៏អត់ខុសពីមីងកញ្ញាដែរចំណុចដែលសំខាន់បំផុតហ្នឹងគឺទៅលើអក្ខរាវិរុទ្ធមីងចង់ឲ្យប៊ីពង្រឹងអានឹងបន្ថែមទៀតហើយកាលណាដែលយើងច្រៀងប្រើអក្ខរាវិរុទ្ធអត់ច្បាស់ធ្វើឲ្យទៅថាអ្នកស្ដាប់គឺគាត់ស្ដាប់ប្រោនឹងអត់ច្បាស់ហើយហ្នឹងគឺជាចំណុចសំខាន់មួយដែលតារាចម្រៀងទាំងអស់គឺត្រូវតែមានតែម្ដងការខ្ចប់ពាក្យក៏ដូចជាបញ្ចេញមកនៅពាក្យមួយមួយសូមឲ្យច្បាស់លាស់មួយមួយអញ្ចឹងណាកុំឲ្យទៅថាយើងមានការបន្លំហើយដល់អញ្ចឹងទៅធ្វើឲ្យយើងនឹងច្រៀងទៅគេហៅថាដូចច្រៀងអត់ហើបមាត់អញ្ចឹងណាចាអញ្ចឹងពាក្យពេចន៍ដែលយើងបញ្ចេញមកក៏អត់ច្បាស់លាស់ដែរហើយនៅចំណុចមួយទៀតដែលក្មួយបកស្រាយនៅដំបូងហ្នឹងគេហៅថារៀងរង្វើលគេហៅបើពាក្យមួយទៀតគេហៅថារៀង slow ជាងបទចម្រៀងបន្តិចធ្វើឲ្យថាមើលទៅស្ដាប់បទចម្រៀងទៅដូចរៀងខ្ជិលអញ្ចឹងណាចាអាហ្នឹងគឺជាចំណុចមួយដែលមីងព្យាយាមប្រាប់ទៅឲ្យក្មួយដើម្បីអីដើម្បីយកទៅកែប្រែដើម្បីឲ្យមានភាពប្រសើរជាងនឹងកាន់តែខ្លាំងចាហើយប៉ុន្តែចំណុចខាងលើហ្នឹងគឺក្មួយបកស្រាយបានល្អហើយចាអស់ដាច់ចង្វាក់បានល្អការស្រែកឡើងនេះគឺបានល្អហើយចំណុចតែមីងកញ្ញាហើយមីងនីសាបានប្រាប់ទៅក្មួយសូមឲ្យមានការកែប្រែដើម្បីអភិវឌ្ឍខ្លួនឯងឲ្យបានទទួលបាននូវលទ្ធផលល្អផងដែរជូនពរណាក្មួយណាឲ្យមានសំណាងល្អអរគុណប៊ីចាបាទអរគុណច្រើនបន្តសូមជើញខូច Zono អរគុណប៊ីអ្វីដែលខូចកញ្ញានិងខូចនីសាគាត់ comment គឺអត់ខុសទេណាត្រង់អក្ខរាវិរុទ្ធចម្រៀងបទចម្រៀងមួយបទសំខាន់បំផុតគឺអក្ខរាវិរុទ្ធពូសូមទទួលស្គាល់ថា B មាន unique របស់ B មានអ្វីជាខ្លួនរបស់ B បាទទាំងសំឡេងទាំងការប្រើសំឡេងអី OK perfect ប៉ុន្តែបើសិននិយាយអំពីអក្ខរាវិរុទ្ធពូចង់ឲ្យក្មួយបន្ថែមឲ្យកាន់តែល្អហើយស្វែងរកខ្លួនឯងឲ្យបានបន្ថែមលើនេះទៀតបើសិនជាក្មួយរកកន្លែងនឹងឃើញ superstar ទៅថ្ងៃក្រោយ B នឹងមានឈ្មោះម្នាក់នៅក្នុងនឹងដែរបាទណាពីព្រោះអីដោយសារថ្ងៃនេះគ្រាន់តែយើង live show សប្តាហ៍ទី2នេះ B ក៏អាចធ្វើបានដូចជាការតែងខ្លួនតុបតែងគឺចេញមកគឺ perfect សូមសរសើរស្អាតមែនទែនអរគុណច្រើន B ជោគជ័យណា B ណាអរគុណច្រើន បាទអរគុណច្រើនអូពេញចិត្តគាត់សម័យឃើញអីគេ superstar គាត់អូមិនដែរដល់ពេលហ្នឹង មានកម្លាំងមាន power ហ្មងណាចាសូមជម្រាបផងដែរថាវីរៈ B គឺមានលេខសម្គាល់លេខ6បាទអញ្ចឹងកុំភ្លេចផ្ញើសារគាំទ្រជូនពរណា B ណាបាទផ្ដល់កម្លាំងចិត្តជូនដល់វីរៈ B មួយ The Voice Kids Cambodia រដូវកាលទី2។